សួស្តីពុកម៉ែបងប្អូនភ្លៀងទាំងព្រលឹមហ្មងបន្តនេះគេហៅរដូវចូលរដូវជ្រូតកាត់ហើយបងប្អូនរដូវស្រូវបែកស្រូវខ្ញុំបាទហ្នឹងតែ10ថ្ងៃជាងទៀតហ្នឹងស្រូវចាប់ដើមទុំហើយបែកលឿនដែរស្រូវត្រូវស្រែបងគូលបាទដល់លឹកគល់មុនគូលដូចបាទលើកត្រង់ទៅណាលើកឲ្យលើកស្អីទៅអីលើកត្រង់ឡើងលើទៅណាលើកខ្សែវាត្រង់លើដូលអស់លីវិធន់ពេក